គួរតែមានមោទនភាពសម្រាប់ខ្លួនយើងសម្រាប់គ្រួសារយើងសម្រាប់ភូមិស្រុកយើងនេះហើយគឺជាការព្យាករនិងរំពឹងទុកឯករាជ្យភាពរបស់ជាតិសមត្ថភាពកសាងខ្លួនឯងកសាងអភិវឌ្ឍគ្រប់គ្រងម្ចាស់ការក្នុងកម្រិតយ៉ាងហោចណាស់កម្រិតមធ្យមនិងឈានទៅដល់ការសម្រេចប្រជាពលរដ្ឋយើងផ្ដល់លទ្ធភាពឲ្យគាត់ដែលគាត់ចង់បានមានតែប៉ុណ្ណឹងគឺឯករាជ្យភាពឯករាជ្យភាពគឺផ្អែកទៅលើឱកាសរៀនសូត្រឱកាសការងារឱកាសប្រតិបត្តិចិញ្ចឹមកូនចៅមានឱកាសដើម្បីរកចំណូលខ្លួនគាត់គ្រប់គ្រងផ្ទះសម្បែងទ្រព្យសម្បត្តិឯកជនគាត់មានសិទ្ធិសេរីភាពសម្រាប់ធ្វើអីក៏បាននៅក្នុងផ្លូវច្បាប់នេះហើយគឺឯករាជ្យភាពរបស់ប្រជាជនប្រទេសយើងដូចគ្នាអញ្ចឹងថ្ងៃនេះលោកអ៊ំពូមីងបងប្អូនសង្ឃសមិទ្ធផលថ្មីនេះស្ពានអាកាសភ្លោះនេះគឺធ្វើដើម្បីផ្ដល់លទ្ធភាពនឹងឯករាជ្យភាពបន្តទៀតជូនប្រជាពលរដ្ឋដែលនឹងត្រូវធ្វើដំណើរពីខាងព្រំពេញទៅខេត្តកណ្ដាលដោយបន្ថែមផ្លូវបន្ថែមទៀតចូលទៅក្នុងតំបន់ដែលត្រូវអភិវឌ្ឍនៅពេលខាងមុខនេះបាទអញ្ចឹងនឹងប្រើប្រាស់រួមគ្នាតតសាយឈាមចូលគ្នាកន្លែងដែលកូនចៅប្រជាពលរដ្ឋណាស់ដង្កោនឹងមានឱកាសធ្វើការបំពេញការងារនិងអភិវឌ្ឍបន្ថែមទៀតនៅទីនេះអញ្ចឹងថ្ងៃនេះការសម្ពោធខ្ញុំសូមអរគុណសាជាថ្មីទៅដល់ក្រុមហ៊ុន OICIC ក៏ដូចជាសាលារាជធានីព្រំពេញរដ្ឋបាលខេត្តកណ្ដាលក្រសួងសាធារណការមន្ទីរសាធារណការដឹកជញ្ជូនគ្រប់ស្ថាប័នពាក់ព័ន្ធទាំងអស់សូមបន្តចូលរួមដើម្បីធ្វើឲ្យហេដ្ឋារចនាសម្ព័ន្ធនេះបានដល់មិនសមថ្ងៃទៅមើលបលាយទឹកឥឡូវសំបីតែប្រព័ន្ធធនធានទឹកហ្នឹងក៏ត្រូវគិតដល់កន្លែងទឹកដែរយើងបដោះទឹកពីអរ៉ាល់មកប្រែកថ្នោតយើងធ្វើប្រព័ន្ធបដោះបលាយធំធំ3 4ដើម្បីបធូរសម្ពាធទឹកហើយឥឡូវយើងកាយបលាយបន្ថែមហើយបលាយនេះនឹងបុកទៅតំបន់ពលានហោះដើម្បីកាយទឹកហើយបដោះទឹកចេញពីនោះកុំឲ្យលិចពលានហោះហើយចាក់ទៅបលាយ96ទៅវស្សានឹងទឹកធ្លាក់ទៅកន្លែងទលេបទីដើម្បីគប់ខងកន្លែងនោះផ្ដល់ខាងកសិកម្មបន្ថែមអញ្ចឹងការគិតគូរវិទ្យាកលាទាំងអស់នេះគឺដើម្បីឲ្យរីកចម្រើនទាំងអស់គ្នាបាទអញ្ចឹងអ្នកអង្គាពងគៀវសែធ្វើពលានហោះហើយមិនហោះក្នុងទឹកទេពលតំបន់ខ្លះយើងទៀតដូចថ្ងៃមុននៅសាក់សពើកន្លែងហ្នឹងទៀតប៉ុន្តែយើងទៅចាក់ដីចាក់មិនអស់ទេរាប់ម៉ឺនហិកតាហើយទៅហឺម៉េចបើមើលរោងចាក់ហើយបរិយនៅពេញនោះអញ្ចឹងបានធ្វើបលាយទឹកដាក់ស្ថានីយ៍បូមទឹក4បាទសម្រាប់ខិតខំបូមបំដោះទឹកតាំងពីកតោកផ្លូវជាតិលេខ4អីបោះបាទអញ្ចឹងយើងសង្ឃឹមថាថ្ងៃក្រោយដោះជួយប្រជាពលរដ្ឋការរំពឹងទុកបែបនេះពួកកន្លែងសាក់សពើនេះតិចទៀតក៏នឹងរីកដែរឥឡូវរីកមួយចំនួននៅដីប៉ុន្តែតិចទៀតពួកឃើញតំបន់បរិយតំបន់រោងចក្រតំបន់ការងារច្រើនទៅទៅហើយដើមគួងផ្សេងថាត្រូវតែធ្វើអាហ្នឹងបូមមិនធ្វើទេគឺពិបាកហានិភ័យខ្ពស់បើសិនជាទឹកនេះហៀរទៅខាងនោះអាចខាតបង់ទ្រព្យសម្បត្តិប្រជាពលរដ្ឋរាប់ពាន់លានដុល្លារខូចខាតអញ្ចឹងតំបន់មួយចំនួនដែលទឹកលេចមកអាចចូលកន្លះម៉ែត្រអីចូលក្នុងផ្ទះឥឡូវសង្ឃឹមថាយើងនឹងដោះហើយទឹកឆ្នាំនេះដើម្បីយើងប្រឌិតមើលថាតើគ្រប់គ្រាន់ឬនៅដែលយើងធ្វើបើមិនគ្រប់គ្រាន់យើងនឹងឆ្នៃបន្ថែមដើម្បីធ្វើយ៉ាងម៉េចបដោះជួនអ្នកភ្នំពេញអ្នកតកោអ្នកកដា
នេះហើយការរៀបចំក្រុងឲ្យគាត់រស់នៅមិនត្រឹមតែបរិមាណទេត្រូវគិតទាំងអស់ដើម្បីធានាថាប្រជាពលរដ្ឋយើងរស់នៅដោយសេចក្តីសុខស្ថិរភាពដោះស្រាយបាននៅដំណោះស្រាយទឹកភ្លើងសេដ្ឋកិច្ចការងារសាលារៀនមន្ទីរពេទ្យមណ្ឌលសុខភាពដើម្បីបានល្អជូនប្រជាពលរដ្ឋហើយប្រព័ន្ធគមនាគមន៍តភ្ជាប់ដែលយើងធ្វើថ្ងៃនេះគឺជាកិច្ចការសំខាន់